ជំរាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះធ្វើការបង្ហាញជាមួយនឹងពណ៌លឿងមកគ្រឿងទឹកហើយចាមករយៈនេះពុកម៉ែបងប្អូនគាត់ chat សួរច្រើនចាចង់បានជាមួយនឹងប្រភេទឡានសាំយ៉ុងពណ៌លឿងចាឆ្នាំខ្ពស់ឡានស្អាតសនំចាឥឡូវចូលឃ្លាំងរបស់ពុកម៉ែបងប្អូនចាអែមខ្លាំងខ្លាំងចាជាមួយនឹងការតុបតែងនេះឯងមកស្អាតចាស្លាកលេខខ្ពស់ឆ្នាំក៏ខ្ពស់ឡានក៏ស្អាតចាតម្លៃក៏សមរម្យចា តាក់ទងជាមួយនឹងយ៉ានកង់អីថ្មីមួយជុំសាច់ដៃវិញអែមសែមតែម្ដងពុកម៉ែបងប្អូនណាចាបាត់មេសាក់ស៊ីរបស់គេក៏អែមចាឡានអត់កន្លែងទាស់ទេពុកម៉ែបងប្អូនក្នុងក្រៅអីចាដូចជាស្រោមដៃចកោតអីចាប់រួចចាប្រអប់លេខស្អាតតាក់ទងជាមួយនឹងដំបូលជាប្រភេទដំបូលជប់ចាស៊ីជាមួយនឹងកើកអីខាងក្រោមក៏ដូចជាប្រអប់លេខស្អាតម៉ាស៊ីនស្ងាត់ចាកម្រាតាប់ឡូស្រោមដៃចកោតអីមកស្អាតរួចរាល់ហើយ ចាមើលត្រូវធ្វើតែឯកសារបើកចេញទៅតែម្ដងអត់ឲ្យចាំយូរទេណាទៅមួយនឹងឡានខាងយើងខ្ញុំចាពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ចាអាចអញ្ជើញមកមើលដល់ឃ្លាំងផ្ទាល់ផ្ទាល់បានសាច់ដែកទឹកថ្នាំអីអែមសែមពុកម៉ែបងប្អូនណាសាច់ដែកគេតើងតើងចាឡានស្អាតមកជុំអត់កន្លែងទោសទេចាអញ្ចឹងពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ចាចង់បានឡានសនំចាចង់បានឡានឆ្នាំខ្ពស់ចាចង់បានឡានស្អាត ចាលាក់លេខខ្ពស់ចាអញ្ជើញមកមើលដល់ឃ្លាំងផ្ទាល់ផ្ទាល់បានពុកម៉ែបងប្អូនណាតាក់ទងជាមួយនឹងតម្លៃក្រោមវីដេអូនេះស្រាប់ស្រាប់តម្លៃនេះដែរជជែកចរចាបានឈ្នន់ជន់អីចាប់រួចមកភ្លឹងតែម្ដងពុកម៉ែបងប្អូនណាអត់ឲ្យទោសចិត្តទេការរៀបចំតុបតែងនាយអាយចាមួយកំភ្លេជូនតែម្ដងចាជាមួយនឹងទីតាំងគឺនៅរាជធានីភ្នំពេញពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់សាកសួរព័ត៌មានបន្ថែមចាឬក៏ចង់អញ្ជើញមកមើលឡានដល់ឃ្លាំងផ្ទាល់ផ្ទាល់ អាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទពីរខ្សែខាងក្រោមវីដេអូនេះបានចាអត់ជាបញ្ហាទេអរគុណច្រើនមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយធ្វើការ like page ចាក៏ដូចជា subscribe channel ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតអរគុណច្រើនជម្រាបលា bye bye.